ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាស់ដែលមានចំណងជើងថាអ្នកឧកញ៉ាលេងអវត្រាចុះផ្ទាល់ទាំងកន្លែងទិញនិងកន្លែងលក់តាមបណ្ដាខេត្តនានាយ៉ាងសកម្មបន្ទាប់ពីបញ្ជារបស់សម្ដេចតេជោនិងសម្ដេចកតិបណ្ឌិតនិងបានបញ្ចេញសារមួយនេះ ចាកការចង្អុលបង្ហាញរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតិព្រះបណ្ឌិតប៊ុនរនីហ៊ុនសែនខ្ញុំបាទសហការជាមួយកងកម្លាំងអង្គរៈឯកឧត្តមនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងនិងកងកម្លាំងយុទ្ធភូមិភាគ5ដើម្បីចុះជួយទិញផ្លែមៀនតង្កែនប៉ៃលិនបាត់ដំបង ខ្វះទីផ្សារដោយសារកូវីដ-19 ដោយបានប្រមូលទិញវគ្គទី2នេះក្នុងមួយថ្ងៃជិត100តោននេះបើតាមការលើកឡើងលើទំព័របេសប៊ុករបស់អ្នកឧកញ៉ាលេងនវត្រានៅថ្ងៃទី8ខែកញ្ញានេះអ្នកឧកញ៉ាម្ចាស់ក្រុមហ៊ុនបូរីលេងនវត្រាថ្លែងថាបញ្ហាកូវីដ-19មិនត្រឹមតែកង្វះទីផ្សារ ប៉ុន្តែផ្លែមានប៉ៃលិនបាត់ដំបងបានជន់ជោនៃរដូវប្រមូលផលហើយភ្លៀងធ្លាក់ជារៀងរាល់ថ្ងៃផងធ្វើឲ្យប្រជាកសិករមិនអាចប្រមូលផលទាន់ពេលវេលាដូច្នេះកម្លាំងអង្គរៈនិងកងកម្លាំងយុទ្ធភូមិភាគ5ចូលរួមជួយបេះជួយដឹកយ៉ាងយកចិត្តទុកដាក់បំផុត ទើបអាចយកលក់ឲ្យបងប្អូនតាមខេត្តមួយចំនួនក្នុងតម្លៃទាបបានបើតាមអ្នកឧកញ៉ានេះជាយុទ្ធនាការដ៏ត្រចះត្រចង់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិព្រះបណ្ឌិតប៊ុនរនីហ៊ុនសែនទាំងកសិករដែលលក់ផ្លែមានប៉ៃលិនបាត់ដំបងទាំងប្រជាជន ទិញទាំងអស់បានសាទរយ៉ាងខ្លាំងចំពោះយុទ្ធនាការនេះអ្នកចំនួនមានបេះដូងមនុស្សធម៌រូបនេះបញ្ជាក់ថាខ្ញុំបាទពិតជាមានក្តីរំភើបនិងកក់ក្តៅបំផុតនៅពេលឃើញការសាមគ្គីដ៏រឹងមាំរបស់សប្បុរសជនប្រជាជាតិខ្មែរយើងបានគាំទ្រមានប៉ៃលិននិងបាត់ដំបង យ៉ាងច្រើនកកកតើបធ្វើឲ្យខ្ញុំគ្មានពាក្យថាហត់លើការងារបម្រើចូលរួមជាមួយរដ្ឋាភិបាលនិងប្រជាជនយើងឡើយសូមបញ្ជាក់ថាការប្រកាសប្រមូលទិញទៅដល់ចំការនិងចាត់ចែងចុះលក់ផ្ទាល់ដៃទៀតនេះរបស់អ្នកឧកញ៉ាគឺស្របតាមអនុសាសន៍ណែនាំដល់ខ្ពង់ខ្ពស់ ប្រកបកតិបណ្ឌិតពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិព្រះបណ្ឌិតប៊ុនរនីហ៊ុនសែនជានិច្ចកាលលោកទាំងពីរតែងតែចេញមុខជួយនឹងផ្ដល់ភាពកក់ក្ដៅជូនប្រជាជនលើពីនេះទៅទៀតសកម្មភាពមនុស្សធម៌នេះសបញ្ជាក់ឲ្យឃើញនូវការយកចិត្តទុកដាក់និងកិត្តគូខ្ពង់ខ្ពស់ របស់សម្ដេចតេជោចំពោះប្រជាពលរដ្ឋគ្រប់រូបនៅពេលជួបការលំបាកចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា